บองปอนយើងដែលចង់កំណត់ពេលវេលានៅក្នុងការផុសវីដេអូចូលទៅក្នុង YouTube ដើម្បីឲ្យ YouTube ផុសដោយស្វ័យប្រវត្តិនៅក្នុងម៉ោងណាមួយដែលបងប្អូនយើងបានកំណត់អញ្ចឹងគ្នាយើងអាចកំណត់បានជាមួយនឹងខ្ញុំបាទនៅក្នុងវីដេអូមួយនេះអូខេគោរពជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាត្រឡប់មកជួបជាមួយនឹងខ្ញុំបាទប៉ាត្រីបន្តទៀតជាមួយនឹង PPY Channel របស់ខ្ញុំបាទផងដែរវីដេអូមួយនេះខ្ញុំនឹងចែករំលែកដល់ទាំងអស់គ្នាពីរបៀបនៃការកំណត់ពេលវេលាដើម្បីឲ្យ YouTube បង្ហោះវីដេអូរបស់យើងចូលទៅក្នុង YouTube ដែលស្វ័យប្រវត្តិហ្នឹងហើយដើម្បីឲ្យYouTube ហ្នឹងផុសចូលទៅក្នុងវីដេអូផុសចូលទៅក្នុង YouTube ដែលស្វ័យប្រវត្តិតាមម៉ោងឬក៏តាមពេលវេលាដែលយើងបានកំណត់ទុកអូខេឥឡូវយើងចូលទៅកំណត់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាជំរាបដំបូងបងប្អូនយើងត្រូវចូលទៅក្នុង YouTube ហ្នឹងហើយចូលក្នុងកម្មវិធី YouTube មកហើយក្រោយមកទៀតអ្នកទាំងអស់គ្នាមើលកន្លែងសញ្ញាបូកនៅក្នុងការផុសនេះយើងចូលមកបងប្អូនក្រោយមកទៀតយើងជ្រើសវីដេអូណាមួយដែលបងប្អូនយើងចង់ផុសឧទាហរណ៍ថាខ្ញុំជ្រើសរើសជាវីដេអូណាដែលមើលទៅរៀងគួរសមដើម្បីឲ្យងាយស្រួលបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាខ្ញុំជ្រើសវីដេអូខ្លីមួយនេះចុះអូខេវាកំពុងដំណើរការបង្ហោះហើយនិយាយរួមទៅគឺយើងអាចផុសដូចជាវីដេអូទូទៅអញ្ចឹងនៅពេលដែលយើងផុសវីដេអូគឺលោតមកបែបនេះក្រោយមកទៀតយើងចុចបន្ទាប់វាដំណើរការមកតង់ទៀតបងប្អូនហើយយើងផុសវីដេអូទូទៅគឺផុសបែបហ្នឹងអញ្ចឹងមកដល់ចំណុចនេះយើងមើលកន្លែងឯកជននេះឬក៏បងប្អូនយើងភាគច្រើនគឺលោតជាសាធារណៈឯកន្លែងនេះអញ្ចឹងយើងចុចកន្លែងនេះមកហើយយើងចុចទៅលើពាក្យការវិភាគដើម្បីកំណត់ម៉ោងហ្នឹងហើយវាលោតមកដល់ចំណុចនេះគឺជាកន្លែងដែលយើងត្រូវការនៅក្នុងវីដេអូមួយនេះហើយបើសិនជាគ្នាយើងត្រូវការកំណត់ម៉ោងឧទាហរណ៍ថាកន្លែងនេះយើងចុចកន្លែងនេះមកបងប្អូននេះជាថ្ងៃខែដែលយើងត្រូវចង់ផុសថ្ងៃណាឧទាហរណ៍ថាខ្ញុំចង់ផុសស្អែកម៉ោង7អញ្ចឹងវីដេអូហ្នឹងផុសធម្មតាទេប៉ុន្តែតើម៉ោង7ស្អែកទើបអាចទើបវីដេអូហ្នឹងគេបើកជាសាធារណៈឲ្យយើងហ្នឹងហើយឥឡូវយើងចង់ផុសស្អែកថ្ងៃ27អញ្ចឹងថ្ងៃ28ស្អែកយើងផុសមកយើងចុចថ្ងៃ28យើងចុចយល់ព្រមក្រោយមកទៀតម៉ោង7ហ្នឹងព្រឹកឬល្ងាចឥឡូវយើងដាក់ម៉ោង7សិនក្រោយមកទៀតបើសិនជាព្រឹកពេលព្រឹកយើងដាក់ AM ហើយពេលល្ងាចហ្នឹងគេដាក់ PM អញ្ចឹងយើងកំណត់កន្លែងនេះមកបងប្អូនហ្នឹងហើយយើងកំណត់កន្លែងហ្នឹងមកអញ្ចឹងយើងចុចយល់ព្រមហើយក្រោយមកទៀតអ្នកទាំងអស់គ្នាថយក្រោយវិញហើយចុចបង្ហោះវីដេអូហ្នឹងនៅពេលដែលបង្ហោះវីដេអូហ្នឹងវាអត់លោតជាសាធារណៈទេរហូតដល់ម៉ោងថ្ងៃទី28មិថុនា2026ហើយម៉ោង7ពេលយប់ហ្នឹងពេលល្ងាចហ្នឹងទើបវីដេអូហ្នឹងបើកជាសាធារណៈឲ្យយើងតែម្ដងនេះគឺជារបៀបនៃការកំណត់ពេលវេលាដើម្បីឲ្យយើងផុសវីដេអូហ្នឹងចូលទៅក្នុង YouTube នៅពេលវេលាកំណត់ណាមួយដើម្បីឲ្យទស្សនិកជនហ្នឹងមើលវីដេអូរបស់យើងនៅម៉ោងហ្នឹងអញ្ចឹងក្រៅពីម៉ោងហ្នឹងទោះបីជាយើងបង្ហោះយ៉ាងណាក៏ដោយក៏ YouTube អត់បើកឲ្យដែររហូតដល់ម៉ោងកំណត់ដែលយើងបានកំណត់ហ្នឹងអញ្ចឹងបើសិនជាយើងមើលស្ថិតិនៅក្នុង YouTube ទៅឃើញភាគច្រើនអ្នកដែលមើលវីដេអូរបស់យើងហ្នឹងក្នុងម៉ោងណាមួយដែលគេចូលមើលវីដេអូយើងហ្នឹងគឺយើងអាចកំណត់ម៉ោងហ្នឹងដើម្បីឲ្យយើងត្រូវផុសនៅម៉ោងណាឬក៏យើងត្រូវបង្ហោះនៅម៉ោងណាថ្ងៃណាពេលវេលាណាមួយដែលសមស្របគឺយើងអាចកំណត់បានអញ្ចឹងនេះគឺជារបៀបនៃការកំណត់ដែលខ្ញុំចង់ចែករំលែកទៅកាន់ពុកម៉ែបងប្អូននៅថ្ងៃនេះសង្ឃឹមថាវីដេអូនេះនឹងក្លាយជាអត្ថប្រយោជន៍មួយសម្រាប់បងប្អូនយើងជាពិសេសបងប្អូនដែលជាអ្នកបង្កើតវីដេអូថ្មីដែលអត់ទាន់ចេះកំណត់នៅក្នុងការកំណត់ពេលវេលាដើម្បីឲ្យ YouTube បង្ហោះវីដេអូរបស់យើងនឹងចូលទៅក្នុង YouTube ដែលស្វ័យប្រវត្តិអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងហើយសម្រាប់ការចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនយើងពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ទៅលើ Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីនិងបទពិសោធន៍ខ្លីៗពីខ្ញុំបាទផងដែរអរគុណច្រើនអ្នកទាំងអស់គ្នាហើយក៏អភ័យទោសផងដែរជាពិសេសគឺខ្ញុំតឡើងពលឺថយចុះនេះគឺខ្ញុំអត់ទាន់បានកំណត់កាមេរ៉ាអីទេគឺខ្ញុំថតចេញពីទូរស័ព្ទដៃរបស់ខ្ញុំផ្ទាល់តែម្ដងអញ្ចឹងគឺអត់សូវជាច្បាស់ប្រហែលទេដោយសារតែជាពិសេសអត់សូវច្បាស់កន្លែងអក្សរ load នេះបងប្អូនហ្នឹងហើយអត់សូវច្បាស់ជាកន្លែងអក្សរនេះអញ្ចឹងបើសិនជាបងប្អូនយើង
អត់ទាន់យល់នៅចំណុចណាមួយពាក់ព័ន្ធជាមួយនឹងរបៀបកំណត់ពេលវេលានេះបងប្អូនយើងអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបានអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទផងដែរ